đây là tầng ốc nhé chụp xem bà thế đi nè phụ thể bà lấy mà mơ sạc lạc bia đại dương phơm phim xa mình bà ngày lâu dương là phơ bia hai ấy cứ bánh đàn ốc bánh ấy hai ấy đây là ốc nhé bà nè à cả lại nè sài nhé nè tầng ốc nè nè sài nè chom là nè sài dương chu sài chu bia po bia dương cu bia បាទនេះចឹងណាអ្នកទាំងអស់គ្នានេះទ្វារនេះយើងខាត់ហើយយើងលាបទឹកធ្នោបវាទៅតាំងលាបធ្នោបវាហើយដល់ទេទឹកទី1ទ្នោបទឹកទី1នេះទ្វារចឹងណានេះទ្វារដែរតែនេះខ្ញុំតមកលាបធ្នោបវាទេខាត់វាហើយខាត់ដៃវាហើយហើយបានទឹកធ្នោប1មួយទឹកនេះនេះអ្នកទាំងអស់គ្នាមើលនេះបាទស្អាតមែនទេកាយោខ្លាំងមែនទេកប់ តែម្ដងបាទអាកន្លែងនោះគឺខាងនោះស្រ័យសុទ្ធអ្នកទាំងអស់គ្នាស្រ័យសុទ្ធតែយើងប្រឡាងពណ៌វាបន្តិចយើងខាត់ពណ៌ពីគូវាបន្តិចណាអ្នកទាំងអស់គ្នាបាទស្លឹកនេះស្រ័យច្រើននេះកន្លែងនេះស្រ័យសុទ្ធអ្នកទាំងអស់គ្នាចូលក្នុងកាមេរ៉ានៅមើលឃើញទេអូខេស្រ័យសុទ្ធកន្លែងនឹង យើងគូវាយកស្លៃជូតវាពណ៌វាសាច់ប្លោមប្លោមនឹងបេកក្រោនមកយើងបាញ់ពណ៌ក៏បានយើងជាស្លៃជូតក៏បានដែរអ្នកទាំងអស់គ្នាណាស់អ្នកដែលត្រូវការបាញ់ថ្នាំឬក៏ជួសជុលគ្រឿងសង្ហារឹមចាស់ចាស់អីឡើងវិញអាចទៅអ្នកទំនងមកលេខទូរស័ព្ទខ្ញុំបាននៅខាងក្រោមវីដេអូហ្នឹងបាទហើយកុំភ្លេចបើពេញចិត្ត នៅឆាណែលហ្នឹងក៏ផ្លេចជួយឲ្យជួយ ដោយសារតែខ្ញុំម្នាក់ឯងចឹកខ្ញុំពិបាកក្នុងការធ្វើវីដេអូឲ្យអ្នកទាំងអស់គ្នាមើលអាកន្លែងខ្ញុំគូស្រាយគូអីទាំងអស់ហ្នឹងលោកពណ៌វាអីទាំងអស់ហ្នឹងអរគុណចំពោះការតាមដានវីដេអូនេះបើចូលចិត្តក៏ផ្លេចជួយsubscribe នៅ channel នេះផងដើម្បីទទួលបានវីដេអូថ្មីៗជាប្រចាំតែម្ដងហើយកុំផ្លេចជួយចុច subscribe ផងអ្នកទាំងអស់គ្នាអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗ